Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះយើងចេញមនយើងចេញទៅខាងមណ្ឌលគិរីមួយគ្រាប់ហើយនឹងជុងមួយត្បូងហើយអឺមនព្រៃពីរគ្រាប់ហើយទៅខាងពេញពីរគ្រាប់ណាមេមួយឈ្មោះមួយទៅខាងអូសីមេឈ្មោះមួយទៅខាងសីកែវហើយនេះយើងរៀបចំមនឲ្យគាត់ណាមនមើលបានបងប្អូនអានេះអាពីរឈាមឲ្យយើងណាមនអត់មានផ្ដាសាយអត់មានឈឿនមានអីណាបងប្អូនមនសុខភាពល្អណានេះយើងរៀបចំហើយដាក់ឲ្យរៀបចំផ្ញើឲ្យគាត់ហើយអាពីឈាមនេះយើងចេញទៅខាងមណ្ឌលគិរីណាបងប្អូនឥឡូវយើងរៀបចំដាក់កែឲ្យណាមកមុខមកមាត់វាស្អាតណាបងប្អូនមាត់នេះគឺបងគាត់នៅមណ្ឌលគិរីគាត់សុំចែកយកទៅលេងអញ្ចឹងណាហើយគាត់សុំចែកមន់ធ្នាក់មួយគ្រាប់ហើយនឹងជុងមួយត្បូងអញ្ចឹងយើងជុងយើងដាក់នៅក្នុងកេះហ្នឹងរួចអញ្ចឹងណាហើយអានេះយើងរៀបចំបិទស្គុតបិទអីហើយអញ្ចឹងណាយើងដាក់ឲ្យគាត់ទៅដោយសារគាត់ chat មកប្រញាប់គាត់ចង់បានប្រញាប់លេងអីចឹងណាហើយអានេះមន់យើងផ្សាំងបានមករយៈអីចឹងយើងយកទៅព្រៃវាល្ងាវឯងមន់តែយើងយកទៅផ្សាំងថែវាទៅមួយអាទិត្យអីទៀតនេះយើងអាចលេងបានទេមន់ហ្នឹងចឹងបងប្អូននេះយើងបិទវារៀងជាប់តិចទៅដោយសារយើងផ្ញើផ្លូវឆ្ងាយណាកេះយើងដាក់រឹងរឹងតិចទៅដោយសារផ្លូវឆ្ងាយចឹងយើងខ្លាចវាមានបញ្ហាមន់ចឹងណាចឹងយើងដាក់ឲ្យស៊ូប៊ូចឹងណាហើយអាកេះនេះគឺសម្រាប់ព្រៃយើងផ្ញើទៅខាងពេញណាផ្ញើឲ្យបងនៅខាងពេញព្រៃនេះមានពីរគ្រាប់យើងផ្ញើមេមួយឈ្មោះមួយទៅខាងអឺអូស័យហើយអឺព្រៃឈ្មោលមួយគ្រាប់ទៀតយើងផ្ញើទៅខាងអឺរស័យកែវអញ្ចឹងណាអានេះយើងរៀបចំហើយកេះដាក់ឲ្យសុបួលវាដាក់កេះរឹងរឹងចឹងបងប្អូនយើងផ្ញើផ្លូវឆ្ងាយឬក៏អីវាអត់ហានិភ័យទេវាអត់ខ្លាចរួយវាអត់ខ្លាចកពិតវាអត់ខ្លាចបាក់អីចឹងណាបងប្អូនដោយសារកេះយើងរឹងមាំល្អចឹងណាហើយអានេះយើងរៀបចំចាប់នេះព្រៃអានេះទៅខាងអឺអូអាស័យនេះទៅខាងអូអាស័យអឺមេមួយឈ្មោះមួយនេះព្រៃស្អាតមននេះស៊ីចំណីស៊ីអីឡើងស្អាតបងប្អូនស៊ីចំណីស៊ីពោតស៊ីស្រូវស៊ីចំណីមន់អីមកឆ្ងាញ់មន់នេះយើងយកទៅគាត់យកទៅមានមេមួយឈ្មោះមួយចឹងណានេះអ្នកកេះឲ្យអានោះយើងដាក់ឲ្យគាត់ហើយហើយអាព្រៃព្រៃឯងយើងប្រយ័ត្នប្រយែងតិចបងប្អូនពេលយើងចាប់ដាក់កេះចឹងឬក៏យើងដកពីកេះអីយើងត្រូវខ្ទប់វាជាប់ខ្លាចវាហើរួចនឹងហើបងប្អូនដោយសារវាព្រៃសុទ្ធណាវាអត់ដូចប្រភេទធ្នាក់របស់យើងវារួចទៅវានៅណាអានេះអត់ទេបងប្អូនទៅផ្អើលរួចគឺរួចឲ្យហើទៅបាត់ហើយនឹងទៅធ្លីណាធ្លីណីអញ្ចឹងណាហើយអានេះយើងរៀបចំដាក់ទៅយើងបិទស្គុតបិទស្គុត4 5ជាន់បងប្អូនដោយសារកុំឲ្យបាត់មនបាត់អីយើងអញ្ចឹងណាកុំឲ្យពេលដាក់បញ្ហាតាមកន្លែងផ្ញើឬក៏វាបុករួចឬក៏អីចឹងណាយើងដាក់ឲ្យច្រើនច្រើនទៅដើម្បីឲ្យសុវត្ថិភាពរបស់យើងអញ្ចឹងណាសុវត្ថិភាពទាំងពេលយើងផ្ញើទាំងពេលអ្នកទទួលអញ្ចឹងណាគាត់បានមន់បានអីទិញមន់បានមន់គាត់ទិញមន់បានរូបអញ្ចឹងណាឥឡូវយើងរៀបចំដាក់ឲ្យគាត់ស្អាតបងប្អូនមន់ហើយបញ្ជាក់តិចសម្រាប់បងប្អូនដែលទិញមន់ពីខ្ញុំទៅគឺផ្ញើលុយមុនមកខ្ញុំផ្ញើមន់ទៅមិនថាទិញមន់ទិញជុងឬក៏ទិញអីទៅបងប្អូនគឺផ្ញើលុយមុនមកខ្ញុំផ្ញើមន់ទៅតាមក្រោយអញ្ចឹងណាដោយសារអឺយើងអត់ចង់ញ៉ៃញ៉ៃបាក់អញ្ចឹងបងប្អូនហើយបើបងប្អូនទុកចិត្តខ្ញុំចាំទិញណាបងប្អូនបើអត់ទុកចិត្តទេអត់ទិញក៏អត់ដីដែរអញ្ចឹងណាសម្រាប់បងប្អូនដែលទុកចិត្តអាចទិញបានបងប្អូន chat មកមានទាំង Telegram មានទាំង chat ក្នុង page ហ្នឹងណាបងប្អូនគឺ chat មកខ្ញុំចាំឆ្លើយតប24ម៉ោងអញ្ចឹងណាបងប្អូន chat មកស្មានក៏តបដែរបងប្អូនឲ្យតែខ្ញុំតនេកុំឲ្យតែខ្ញុំចូលព្រៃអត់សេវាហ្នឹងបានអត់មានអីតបដោយសារយើងនៅភ្នំអត់មានសេវាអញ្ចឹងណាតែបើមានសេវាគឺតបបងប្អូនទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនចង់បានមន់ព្រៃសុទ្ធឬក៏មន់ធ្នាក់ឬក៏មន់ឈាមព្រៃឬក៏មេឬក៏ឈ្មោលឬក៏ជុងអីបងប្អូនអាច chat មកខ្ញុំបានណាហើយនេះមន់របស់យើងនេះបងប្អូនអានេះសុខភាពល្អអត់មានផ្ដាសាយមានជីវិតនេះស៊ីចំណីឆាក់ឆាក់ដែរបងប្អូនអានេះមេមួយឈ្មោះមួយបងប្អូនហើយអានេះសម្រាប់អាពីឈាមហើយនឹងជុងរបស់យើងណាអានេះរៀបចំហើយអញ្ចឹងគឺយើងរៀបចំដល់ផ្ញើគាត់។